សួស្តីបងប្អូនជាទីស្រឡាញ់ជាទីរាប់អានទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានប្រធានបទថ្មីមួយទៀតហើយដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាប្រធានបទនេះគឺមានចំណងជើងថាពោតមានគុណប្រយោជន៍ច្រើនល្អសម្រាប់ស្ត្រីពពោះនិងកមុននឹងយើងចូលដល់អត្ថន័យក្នុងប្រធានបទនេះសូមបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Like Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពី Channel YouTube របស់យើងខ្ញុំពិតណាស់ពោតគឺជាអាហារដ៏ពេញនិយមមួយនៅទូទាំងពិភពលោកដោយសារតែវាមានរសជាតិផ្អែមឆ្ងាញ់ព្រមជាមួយនឹងគុណតម្លៃនៃអាហារជាច្រើនដូចជាជាតិសរសៃវីតាមីននិងជាតិរ៉ែតើស្ត្រីពពោះអាចញ៉ាំពោតបានដែរឬទេជាក់ស្ដែងប្រសិនបើស្ត្រីពពោះញ៉ាំពោតនៅក្នុងបរិមាណមួយសមល្មមវាអាចជួយជំរុញដល់ការរំលាយអាហារនិងជួយប្រព័ន្ធភាពស៊ាំយ៉ាងណាមិញការញ៉ាំពោតក្នុងបរិមាណច្រើនអាចបង្កជាបញ្ហាដល់ក្រពះនិងពោះវៀនដូចជាពិបាកក្នុងការរំលាយអាហារជាដើមប្រយោជន៍សុខភាពនៃការញ៉ាំពោតពេលពពោះចំណុចទី1បញ្ជាការទល់លាមកជាតិសរសៃនៅក្នុងពោតអាចជួយដោះស្រាយបញ្ហារំលាយអាហារបានយ៉ាងមានប្រសិទ្ធភាពដូចជាការទល់លាមកដែលស្ត្រីពពោះតែងតែជួបប្រទះក្នុងអំឡុងពេលទើបមានផ្ទៃពោះចំណុចទី2ការពារការខូចទ្រង់ទ្រាយពីកំណើតជាមួយគ្នានេះដែរពោតមានអាស៊ីតហ្វូលិកដែលចាំបាច់អំឡុងពេលមានគភ៌ដើម្បីកាត់បន្ថយហានិភ័យនៃជំងឺលៀនឆ្អឹងខ្នងនិងជំងឺសរសៃប្រសាទផ្សេងទៀតរបស់ទារកចំណុចទី3ជំនួយសាច់ដុំនិងប្រព័ន្ធសរសៃប្រសាទបន្ថែមពីនេះពោតក៏មានផ្ទុកសារធាតុតែអាមែនដែលមានតួនាទីដ៏សំខាន់ក្នុងការធ្វើមេតាបូលីសថាមពលថែមទាំងមានគុណប្រយោជន៍ដល់មុខងាររបស់សាច់ដុំនិងប្រព័ន្ធសរសៃប្រសាទថែមទៀតផងចំណុចទី4ពង្រឹងប្រព័ន្ធភាពស៊ាំរីឯសារធាតុបេតាការ៉ូតែននៅក្នុងពោតផ្ដល់វីតាមីន A ដែលមានគុណប្រយោជន៍ល្អបំផុតចំពោះមុខងារប្រព័ន្ធភាពស៊ាំព្រមទាំងជួយដល់ការលូតលាស់និងការវិវត្តរបស់ទារកប្រកបដោយសុខភាពល្អផងដែរ